បងប្អូននៅពេលដែលបងប្អូនលេបខ្ញីខ្មៅឬក៏ញ៉ាំខ្ញីខ្មៅបងប្អូនមានឱកាស3ទី1បងប្អូនមានឱកាសជាពីជំងឺប្រសិនបើបងប្អូនជាអ្នកជំងឺមិនឆ្លងទី2បងប្អូនមានឱកាសជួយអ្នកដតីអ្នកដតីកំពុងតែឈឺពួកគេប្រើប្រាស់ថ្នាំប្រើប្រាស់អាហារផ្សេងមិនទាន់ត្រូវទេដូច្នេះបងប្អូនមានឱកាសជួយពួកគាត់ទី3គឺបងប្អូនមានឱកាសរកចំណូលបានពីគ្នាខ្មៅ